តើបងប្អូននេះអនុញ្ញាតនឹងគ្រប់ជំរាបសួរពុកម៉ែបងប្អូនដែលចូលចិត្តនឹងស្រឡាញ់វិស័យបាសីកាឡាទាំងអស់បងប្អូនថ្ងៃនេះពេលល្ងាចចិត្តជប់ហើយបងប្អូនហើយពេលថ្ងៃរវល់ហ៎បងប្អូនអត់ស្រួលខ្លួនអញ្ចឹងក៏ឆ្លៀតធ្វើវីដេអូពេលចិត្តជប់ហើយបងប្អូននេះមេឃអញ្ចឹងបងប្អូនអ្នកចាស់អ្នកថ្មីអីកុំភ្លេចជួយ like និង Subscribe ឲ្យ Channel ខ្ញុំអ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីៗពី Channel របស់ខ្ញុំអញ្ចឹងណាបងប្អូន ហើយបងប្អូនចង់បានពួកនេះអីគឺមានសម្រាប់បងប្អូនចង់យកទៅកាត់ពួកនេះគឺប្រភេទជុំផនឈាមសេរីថ្មីបងប្អូនមិនមែនមកឈាមទេបងប្អូនប្រភេទកូនកាត់ជុំផនសេរីថ្មីហើយមានច្រើនប្រហែលជា60គ្រាប់នេះបងប្អូនសិតតែមន់ឃើញទេនេះមន់ច្រើនសម្បុកដែរបងប្អូនឃើញទេនោះនោះទៀតប្រហែលជាខ្លះមាន1គីឡូ1គីឡូជាង7 8ខាំអញ្ចឹងណាបងប្អូនហើយនេះបងប្អូន រដូវរដូវក្តៅអញ្ចឹងបងប្អូនអ្នកចាំមន់គឺជួបវិបត្តិមន់ទុនជើងកុកអីហ្នឹងហើយអឺមានរាកមានអីអញ្ចឹងមន់ខ្ញុំវាមានឈឺតិចដាស់សាយផ្លូវដង្ហើបតែគឺបានវាយថ្នាំទៅគ្រាន់រៀងបើគ្រាន់បើបាន3ថ្ងៃអញ្ចឹងបងប្អូន រៀងខ្ញូនខ្ញូនពួកឲ្យពេលល្ងាចចិត្តយប់ហើយដោយសារភ្លៀងយប់មិញអញ្ចឹងក៏រៀងខ្ញូនខ្ញូនតិចទៅហើយមន់ច្រើនបងប្អូនគឺសិតតែមន់រៀងខ្ញូនណានោះពួកឲ្យវាផ្ដាសាហៀសបោបងប្អូនលាកផ្លូវហើមហើយពេលនេះក្តៅក៏ក្តៅអីក៏ក្តៅចិត្តទឹកកន្លែងប៉ុណ្ណឹងប៉ុន្តែដាក់គ្រប់កន្លែងដោយសារយើងការពារកុំឲ្យខ្លះវាខ្លាចអត់ហ៊ានសៀតហ៊ានផឹកចឹង វាអត់ហ៊ានទៅឧបមាវាអត់ហ៊ានទៅផឹកហ្នឹងវាហ៊ានមកផឹកនេះវាអត់វាវាអត់ហ៊ានផឹកហ្នឹងវាផឹកហ្នឹងហើយក៏ផឹកនេះចឹងយើងដាក់ឲ្យច្រើនចឹងបងប្អូនចំមន់ដុំចឹងដាក់ទឹកឲ្យច្រើនដាក់កន្លែងចំណីក៏ដល់ច្រើននេះខ្ញុំដាក់នេះមួយកន្លែងនោះមួយកន្លែងអានេះវាអត់ហ៊ានស៊ីនេះក៏វាហ៊ានស៊ីនោះវាអត់ហ៊ានស៊ីនោះគឺវាហ៊ានស៊ីនោះចឹងមន់វាអាចស៊ីបានគ្រប់កន្លែងចឹងវាអត់ជាបញ្ហាអីទេវាអត់ ហ៊ានស៊ីមួយកន្លែងវាបានស៊ីឆ្លៀតស៊ីមួយកន្លែងដូចនេះចឹងវាអត់ហ៊ានផឹកនេះឥឡូវវាមកផឹកនេះបងប្អូននេះឃើញទេស៊ីផឹកស៊ីផឹក ហើយសេតហ៎បងប្អូនប្រហែលថ្ងៃនេះអឺមនុស្សក៏ឈឺបងប្អូនខ្ញុំអត់ស្រួលខ្លួននេះគឺអស់កម្លាំងខ្សោយវិលមុខឲ្យមន់នេះក៏ឈឺបងប្អូនក្រកក្រកឃើញទេតែបានដាក់ថ្នាំ3ថ្ងៃរៀងគ្រាន់បើតិចបងប្អូនស៊ីផឹកធម្មតាវិញហើយមូលមូលដុំដុំប្រភេទ សេរីថ្មីបងប្អូនអញ្ចឹងបងប្អូនបានទស្សនាវីដេអូនេះភ្លេចជួយ like និង Subscribe អ្នកថ្មីអ្នកចាស់អី Subscribe ឲ្យ Channel ខ្ញុំអ្នកមួយផងអញ្ចឹងវីដេអូនេះអត់មានអីនិយាយច្រើនបងប្អូនសូមអរគុណសូមជម្រាបលា។